ក្រុមហ៊ុនជំនាញសូពេលមិនដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាខ្ញុំនេះជាម៉ាត់សូមជូនព្រមមានថ្មីមួយក្រុមចំណងជើងថាទឹកហូរបោកមកពីប្រទេសថៃបន្តជន់លិចបាទក្រុងស្រុកចំនួន 6 ប៉ុនគ្រួសារបងប្អូនជាទីគោរពរាប់អានបើនៅពេលថ្មីៗនេះខេត្តបន្ទាយមានជ័យកំពុងតែទទួលរងគ្រោះឥទ្ធិពលទឹកភ្លៀងបាទជាបន្តបន្តបាទហើយមិនត្រឹមតែប៉ុណ្ណោះរងគ្រោះឥទ្ធិពលទឹកភ្លៀងក្នុងស្រុកផងបាទស្រាប់តែមួយរយៈចុងក្រោយនេះភាគីថៃបាទក៏បានបើកបង្ហូរទឹកមកពីប្រទេសថៃហើយបាទបង្ហូរទឹកនេះគឺមិនទាន់បូកសរុបទាំងបាទការបើកបង្ហូរនៅវិរិយអគ្គិសនីនៅឡើយហើយទឹកនោះគឺឡើងដល់ត្រឹមកហើយពាក់ព័
កំហុកបណ្ដាលឲ្យជន់លិចក្រុងស្រុកចំនួន6របស់ខេត្តបន្ទាយមានជ័យហើយអាជ្ញាធរបានជម្លៀសប្រជាពលរដ្ឋជាង 2,700 គ្រួសារនិងអ្នករងគ្រោះបាត់ផលប៉ះពាល់ជាង 15,000 នាក់លោកអមរិត្រីអភិបាលខេត្តបន្ទាយមានជ័យលោកបានឲ្យដឹងថាចំនួនទឹកភ្លៀងហូរមកពីប្រទេសថៃយ៉ាងខ្លាំងបើគួបផ្សំជាមួយនឹងទឹកភ្លៀងនៅក្នុងខេត្តផងទើបបណ្ដាលធ្វើឲ្យជន់លិចក្រុងស្រុកចំនួន6នៅក្នុងចំណោមស្រុកក្រុងបាទទាំង9របស់ខេត្តបន្ទាយមានជ័យបើកើតត្រឹមម៉ោង18ខែតុលាបាទសូមទោសថ្ងៃទី18ខែតុលាឆ្នាំ2020ទឹកចំនួនបានជន់លិចស្រុកក្រុងចំនួន6នឹងធ្វើឲ្យប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋជាង15,000បាទគ្រួសារហើយពលរដ្ឋជាង2,700គ្រួសារត្រូវបានជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពផងដែរលោកអភិបាលខេត្តបន្ទាយមានជ័យលោកបានបញ្ជាក់ថាកាលពីព្រឹកមិញថ្ងៃទី18ខែតុលាលោកនឹងទេសរដ្ឋមន្ត្រីគុនគឹមអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានចុះទៅកាន់តំបន់ភូមិសាស្ត្របាលិចទឹកនោះផងដែរបើតាមការពិនិត្យជាក់ស្ដែងប្រជាពលរដ្ឋដែលជួបគ្រោះអាសន្នខ្លាំងត្រូវបានកងកម្លាំងជួយសង្គ្រោះជំនឿពួកគាត់ទៅរកទីទួលមានសុវត្ថិភាពចំណែកបើប្រជាពលរដ្ឋមួយចំនួនដែលមានផ្ទះខ្ពស់ពោះបើផុតពីកម្រិតទឹកចំនួនគឺក្រុមការងារបានជួយបើរើប្រម៉ូរបស់អីវ៉ាន់បើលើកដាក់នៅលើធ្នើខ្ពស់ៗដើម្បីឲ្យមានសវត្ថភាពផុតពីទឹកលោកអភិបាលខេត្តលោកបានបន្ថែមថាក្រុមការងារស្រុកចំនួន6បានរងផលប៉ះពាល់បាទពីគ្រោះទឹកចំនួននេះបាទមានចំនួនបាទរួមមានដូចជាក្រុងសេរីសុភ័ណ្ឌក្រុងប៉ោយប៉ែតស្រុកអង្គបាទស្រុកមង្គលបរិយស្រុកអូជ្រៅស្រុកថ្មពួកបាទស្រុកម៉ាឡៃចំណែកស្រុកចំនួន3ផ្សេងទៀតរួមមានបាទស្រុកភ្នំស្រុកស្រុកស្វាយជេកនិងស្រុកប្រណិតព្រះនៅមិនទាន់មានផលប៉ះពាល់ឡើយទេបើកើតមកដល់ថ្ងៃទី18ខែតុលាឆ្នាំ2020នេះគ្រោះទឹកចំនួននេះបានបង្កឲ្យប្រជាពលរដ្ឋទូនៅខេត្តបន្ទាយមានជ័យបាត់បង់ជីវិតចំនួន12នាក់ជាមួយនឹងគ្នានេះផងដែរសម្តេចនាយករដ្ឋមន្ត្រីនៃកម្ពុជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនៅពីថ្ងៃទី17ខែតុលាឆ្នាំ2020បានសម្រេចបង្កើតកញ្ចប់ថវិកាបាទចំនួន100,000ដុល្លារបន្ថែមទៀតជូនដល់ខេត្តបន្ទាយមានជ័យដោយទទួលបានថវិកាសរុបចំនួន200,000ដុល្លារសហរដ្ឋអាមេរិកបើតាមរបាយការណ៍គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកបានឲ្យដឹងថាខេត្តបន្ទាយមានជ័យបានជន់លិចក្រុងស្រុកបាទចំនួន9និងឃុំសង្កាត់ចំនួន49គ្រោះទឹកចំនួននេះបានធ្វើឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋជាង 10,000 គ្រួសារហើយប្រជាពលរដ្ឋជាង 2,000 គ្រួសារត្រូវបានជម្លៀសទៅកាន់ទីទួលមានសុវត្ថិភាពផងដែរបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like